บសូมลมออนกายกรุบจุดเรียบสู้สำได้ตรงไอจะดอมลูกจมเตียวลูกใส่ในกัญญาบองพระองค์จุนดมเชียดเตียงขนงหนึ่งกราบเตจิติกรุบได้กำปงตามดานเทศนาในกรรมิธีโมดดอกเดโจบ้านเราทั้งไงตีมาภัยคายมีตัวนาชนำปีปอนมาปีปรามนี่คือจะคูบเลือกตีทรายสับปรำใบชนำหายได้สำได้เดโจคนซ้ายร่วมจมวยนังมัดรวมอาวุธดอสมอสมะจมูนบุญรูปเทียดบ้านผู้ดำนาวชิบุตัวการตึกใดในประเทศเวียดนามดำใบสบายโรกากอมโตรจีพิเศษกายกชีวิตเพื่อจะดำตุนดำใบโมกรมดอกประเทศเชียก็โดยจีประชาชนกัมพูชีปีระบอบประไลปุจสะปลโปดได้เป็นนุสำได้ในโจเมียนไวตรำตายมาพยปรามชนำตายปนได้บานสำหรับจัดขนมสถานเพียบดอตานตั้งเครียดปีตึกได้เลี้ยอุดมเพรเยได้เมียนโกนขนมเตยจตีสลังฉลองกัดปรุมได้เติมแตงกรุธนาบำพดสำรู้สู้ท่าให้รวยบานที่ตรต่อสู้ประดับอาวุธดำใบซองครุชีดจำเลยบ่าวเวสรัวโดยสอบไงจำใบติดซองครุชีดถือไอเปียซองครุชีดปัจจุบันคือมันตรในสเปียการะบบประเทศนี้ที่สองครัวเชียดเชื่อระบบประดับมุกระบบประชาชนกัมพูชีสมัยนู้มันแม้นเชื่อสมัยได้อาจดาวโฆษณาบอชนาดหายสมเสรีเพียบสมประชาธิปไตยนู้ที่บ่าวสันเชื่อส่งบานบ่าวสันเชื่อบังการปะนโยบายบ้านขยมเหมือนจำบัดแต่ทั่วการต่อสู้ประดับอาวุธดามใบสองครัวเชียดที่บ่าวเวสรัวโดยสับทั้งไงเมียนปะนโยบายจีจราอาจเพื่อดำนาบ้านกรุบตื้อที่มันจำบัดแต่ต่อสู้ประดับอาวุธที่มันอาจส้มเสรีเพียบปีปอดปวดกลมทานเลยเสรีเพียบในการในใหญ่เสรีในการเพื่อดำนาในการเพื่อนโยบายส่งใบแต่เสรีเพียบในการโรงเรียนเมียนชีวิตกอกเมียนพองตายืงในโรงจำกาสลับที่บันไดสำงัดดักยมเรียบจอมมวยจำนวนตระบานจับคลุ่นฝนตายเชื่อสำนางรอเนื้อตังนุประหารจิมวยจำนวนอาชลอยดักยมรุยสไลเตอร์เฮานี่เชื่อสำนูให้เราไว้ตรึต่อสู้ประดับอาวุธไอ้เลยยืงน้อมเรียกึดมือบ่ากรมปดูลปูปอลปดโดยประดับอาวุธตามมาดอลไงนี่เนี่ยก็มออายุรุบานที่หายขมุยปัจจุบันนี้อายุรุบานที่บ่าปุกมานายบอกลุ้นจะโดนตาบอกลุ้นมันต้องรู้ฟองนู้ตาเมียนเปรี้ยนะดามใบรู้ขยมอัดโสมรุปลักท่าการปิชนามปีปอนดอกปรำปีโนเปนุคือเจียคูบเลิกตีสายสับชนามในการแจงต่อสู้รุมดอกประเทศเจียดสำหรับในโจคนซ้ายในรวมแตงยุทธมิตรได้ในเมียนชีวิตบานทั่วดำนาชบุตการกรุ๊ปจำนวนตีตั้งในดำนาการในการต่อสู้สมัยนู้ดำใบรุมเลิกอนุสาวรีย์ดอกจูจอดนู้เปรุมเลิกตัวดอลกรุ๊ปจำนวนได้สำหรับในโจบานทั่วดำนาฉลองการการปิดไงตีมาเพย์คายมีตัวนาชนะมือปอนปรำบน7สับปรำปีนู้คือสำหรับบานโมโหตึกในอัศรสารได้นึกเคยในอนุสาวรีย์ดอกจูจอดขนงกาโยกีวุฒิเพื่อจะดำตุ้นในกรือนู้ดำใบรุมดอกประเทศเชียดเจงปีระบอบดอกขมเงินในเปนูหายเอาไว้ได้มันอายบอมพลิกบานได้นู้คือการเสลิคัดหรือสมบัติพญาโมอดอมเพรเยจิตีสลังได้สำนักบานฮาวทาเจียลิคัดหรือสมบัติได้ปีบะเสบอมพดปีโปรธานโนเปนุมันดังทาเตอร์เสรีบรอบทาคลุนสำนักกำปงเนตีนาหายตลอดหมกวิ่งเนเปนานุเตลิคัดมวยดิคือเจียลิคัดได้ปีบะเสในตรังกาจับประดามเป็นโนยืนเรื่องกระดาษโดยจับไงที่กระดาษใบสมองดามใบหนึ่งเสการลงมาทมจิกีตรองทายืงปรับประปวนยืงทำไมแต่จงกรอยชมบานรกขึ้นในปีจูนจุปูประปวนในจังหมกบาลรานี
ប្រពន្ធដ៏កំសត់របស់បងនៅពេលដែលអូនអានលិខិតនេះបងកំពុងនៅសែនឆ្ងាយរហូតដល់គ្រូបងមិនដឹងថាខ្លួនឯងនៅទីណាផងនេះជាពាក្យដែលពិបាករកបំផុតព្រោះអ្វីហេតុអីបើខ្ញុំត្រូវប្រើពាក្យថាខ្លួនឯងអត់ដឹងថានៅទីណាទោះបី40ឆ្នាំបានកន្លងផុតអ្នកទាំងអស់គ្នាអាចជួយគិតខ្ញុំមើលតើខ្ញុំគួរនិយាយវាម៉េចបើភាពមិនទៀងទាត់បន្ទាប់ពីការសរសេរលិខិតជួនការសរសេរលិខិតហើយគេបាញ់ខ្ញុំសម្រាប់ចោលយើងចង់ទៅលេចតែសភាពការមិនអនុញ្ញាតយើងត្រូវទិសកកើតយើងប្រាប់ភរិយារបស់យើងថាម៉េចវិធីតែមួយគឺថាខ្លួនឯងក៏មិនដឹងថានៅទីណាផងទេនេះជាពាក្យដែលខ្ញុំចាំបានខ្លាំងណាស់លិខិតមួយច្បាប់នេះគឺត្រូវប្រើពេលវេលាខ្ញុំបានបញ្ចប់ដោយឃ្លាថាលាដើម្បីជួបវិញដោយគ្មានពេលកំណត់ដែលបង្កប់នៅការសង្ឃឹមផងនិងអស់សង្ឃឹមផងខ្ញុំបាទសូមជម្រាបថាសម្រាប់ដំណើរដើមតងនៃរឿងធ្វើដំណើរឆ្លងកាត់ពីខេត្តត្បូងឃ្មុំទៅកាន់ប្រទេសវៀតណាមយ៉ាងណានោះសម្ដេចអាយដាមលោកជំទាវអាចស្វែងរកសិភៅតាក់ទងទៅនឹងដំណើរឆ្ពោះទៅកាន់ការរំដោះប្រទេសជាតិរបស់សម្ដេចតេជោហ៊ុនសែនឬក៏អាចទស្សនានៅខ្សែភាពយន្តកូនប្រុសក្រោមពន្លឺព្រះច័ន្ទពេញបរមីវគ្គត្រង់ដែលសម្ដេចយកជីវិតធ្វើជាដើមទុនដើម្បីរំដោះប្រទេសជាតិពីរបបប្រល័យពូជសាសន៍ប៉ុលពតប៉ុន្តែវីដេអូដែលខ្ញុំបានបង្ហាញនេះគ្រាន់តែចង់រំលឹកជូនសម្ដេចអារម្មណ៍លោកជំទាវថានៅថ្ងៃទី20ខែមិថុនាឆ្នាំ1977ដែលសម្ដេចយកជីវិតធ្វើជាដើមទុននេះគឺអាចចាត់ទុកថាជាមរតកមួយដ៏សំខាន់របស់សម្ដេចតេជោដែលបានបន្សល់ទុកសម្រាប់មនុស្សជំនាន់ក្រោយជាពិសេសការរំដោះប្រទេសជាតិចេញពីរបបប្រល័យពូជសាសន៍ប៉ុលពតតាមរយៈការគៀងគរកម្លាំងពីប្រទេសវៀតណាមមកវាយផ្ដួលរំលំរបបប្រល័យពូជសាសន៍ប៉ុលពតនៅថ្ងៃទី7ខែមករាឆ្នាំ1979ដែលសម្ដេចមិនរត់ចោលប្រជាជនកម្ពុជាដែលកំពុងរងទុក្ខវេទនានារបបនោះខ្ញុំមិនស្វះស្វែងរត់ដើម្បីទៅរកជីវភាពឲ្យបានប្រសើរទេហើយខ្ញុំក៏មិនបានរត់ចោលមាតុភូមិជារៀងរហូតនោះដែរតែនេះគឺជាការរៀបចំទោះបីជារបៀបផ្សងព្រេងក៏ខ្ញុំត្រូវទៅតែខ្ញុំអាចស្លាប់ការស្លាប់លែងគិតដល់ហើយការជាប់ចំណងឬជាប់គុកក៏លែងគិតដែរសេចក្តីត្រូវការធំជាគេរបស់ខ្ញុំគឺជូនសារឲ្យដល់មេដឹកនាំវៀតណាមយ៉ាងហោចក៏កុំឲ្យវៀតណាមចាប់បញ្ជូនជនជាតិកម្ពុជាត្រឡប់ដែលភៀសខ្លួនទៅវៀតណាមត្រឡប់មកកាន់កម្ពុជាវិញដូច្នេះមកជុល12ដើមខ្ញុំគិតថាក្នុងហៅប៉ៅនេះបើសិនគេចងខ្ញុំទៅក្រោយខ្ញុំមានលទ្ធភាពដើម្បីទាញយកមកជុលនេះមកចាក់បំពង់ករបស់ខ្ញុំក្នុងស្ថានភាពនោះតិចឬច្រើនមេដឹកនាំវៀតណាមនឹងទទួលនៅសារដែលចេញពីអត្តឃាតមួយនេះសម្ដេចតេជោបានលើកឡើងថាសម្ដេចអត់មានជំរើសដែលល្អជាងនេះនោះទេពីព្រោះថាយើងមិនអាចសុំការអាណិតពីពួកប៉ុលពតបានឡើយហើយជំរើសប្រកបដោយគ្រោះថ្នាក់និងទឹកភ្នែកនេះហើយដែលនាំឲ្យទទួលបាននូវសេចក្តីសុខនិងភាពរីកចម្រើនដល់សពថ្ងៃនេះ
សម្ដេចតេជោធ្លាប់បានមានប្រសាសន៍ឲ្យថាទោះបីជាខ្លួនសម្ដេចនិងប្រជាជនកម្ពុជាកំពុងទទួលបាននៅសេចក្តីសុខតែសម្ដេចមិនអាចភ្លេចនៅទឹកភ្នែករាប់ម៉ឺនរាប់សែនដំណក់នៅពេលដែលសម្ដេចឈានជើងចាក់ចេញពីមាតុភូមិចោលប្រជាជនកម្ពុជាដែលកំពុងរងគ្រោះជាពិសេសការចាក់ចេញចោលភរិយាដ៏កំសត់ដែលកំពុងមានផ្ទៃពោះនាពេលនោះបែកពីប្រទេសក្នុងពេលដែលភរិយាមានផ្ទៃពោះតើជីវិតរបស់ប្រពន្ធខ្ញុំទៅជាយ៉ាងណាអស់លោកប្រជាជនរួមជាតិកម្ពុជាដែលបានរួចផុតពីការកាប់សម្លាប់របស់ប៉ុល ពតសូមជ្រាបថាដំណើររឿងវាមិនងាយស្រួលទេខ្ញុំពិតជាបានយកជីវិតនេះធ្វើដើមទុនបើគ្រាន់តែយកមករួចខ្លួនអត់ដំណោះទេវៀតណាមមិនតាន់បានជឿខ្ញុំភ្លាមទេគ្រាន់តែជឿត្រឹមតែកម្រិតថាមិនមែនជាកងវាយឆ្មក់តែប៉ុណ្ណោះហើយវៀតណាមក៏ធ្លាប់បានបញ្ជូនថ្នាក់ឧត្តមសេនីយ៍ម្នាក់និងវរៈសេនីយ៍មួយចំនួនមកបញ្ចុះបញ្ចូលពួកខ្ញុំនៅឯខេត្តសំបេដែលពេលនោះប៉ោហ៊ាននៅចាំទេប៉ោហ៊ានហើយដែលជាអ្នកចង់ទៅក្រៅប្រទេសទោះបីខ្ញុំបានជួបមេដឹកនាំវៀតណាមតែពេលនោះនៅចាំទេនៅក្នុងទីវិជាការយោធានៅខេត្តសំបេគេបានមកប្រាប់យើងតើបណ្ដាអស់លោកចង់ទៅអូស្ត្រាលីចង់ទៅជប៉ុនចង់ទៅថៃទៅអាមេរិកកាណាដាឬបារាំងគេនឹងរៀបចំឲ្យទៅចម្លើយរបស់ខ្ញុំបានប្រាប់ថាខ្ញុំមកនេះដើម្បីស្វែងរកជំនួយសងគ្រោះប្រទេសរបស់ខ្ញុំប្រសិនបើអស់លោកមិនអាចជួយខ្ញុំបានទេសូមប្រគល់អាវុធឲ្យខ្ញុំមកស្លាប់ជាមួយប្រជាជនរបស់ខ្ញុំពីទីតាំងកោះថ្មនារាត្រីថ្ងៃទី20ខែមិថុនាឆ្នាំ1977បានក្លាយជាទិវាដ៏សំខាន់មួយនៃរបបប្រវត្តិសាស្ត្ររបស់ប្រទេសកម្ពុជាជាពេលវេលាដែលសមមិត្តហ៊ុនសែនបានចាប់ផ្ដើមដំណើរឆ្ពោះទៅកាន់ការផ្ដួលរំលំរបបប្រល័យពូជសាសន៍ប៉ុល ពតជាការប៉ុណ្ណាបន្ទាប់ពីការឆ្លងផុតពីសេចក្តីស្លាប់និងទទួលបានការស្ម័គ្រចិត្តជួយពីភាគីវៀតណាមនោះកម្ពុជាយើងនៅមានព្រឹត្តិការណ៍សំខាន់ជាច្រើនមុននឹងឈានទៅសម្រេចបាននៅប្រទេសដែលទទួលបាននៅសុខសន្តិភាពក្នុងនោះមានដូចជាការបង្កើតរណសិរ្ស2ធ្នូដើម្បីរៀបចំកម្លាំងវាយផ្ដួលរំលំរបបប្រល័យពូជសាសន៍ប៉ុល ពតឲ្យទទួលបានភាពជោគជ័យនៅថ្ងៃទី7ខែមករាឆ្នាំ1979ក្រោយពីការផ្ដួលរំលំរបបប្រល័យពូជសាសន៍ប៉ុល ពតប្រទេសកម្ពុជាយើងមិនទាន់ទទួលបាននៅសុខសន្តិភាពនោះទេគឺដៃម្ខាងត្រូវស្ដារប្រទេសជាតិឡើងវិញនិងដៃម្ខាងទៀតត្រូវទប់ទល់ទៅនឹងរបបខ្មែរក្រហមកុំឲ្យកើតឡើងសារជាថ្មីហើយបន្តមកក៏មានការចរចាស្វែងរកសន្តិភាពបញ្ចប់សង្គ្រាមស៊ីវិលដែលតួអង្គសំខាន់នោះគឺសម្ដេចតេជោហ៊ុនសែននិងសម្ដេចព្រះនរោត្តមសីហនុដែលជាតំណាងរដ្ឋាភិបាលត្រីភាគីនៅ Fair Entente ក្នុងប្រទេសបារាំងដែលជាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនោះរហូតដល់ដំណាក់កាលចុងក្រោយនៃការស្វែងរកសុខសន្តិភាពឃើញគឺនៅក្នុងចុងឆ្នាំ1998ក្រោយពេលដែលសម្ដេចតេជោបានដាក់ចេញនៅនយោបាយឈ្នះក្នុងការបញ្ចប់សង្គ្រាមស៊ីវិលនិងធ្វើសមាហរណកម្មមេដឹកនាំខ្មែរក្រហមឲ្យចូលរួមរស់ជាមួយរាជរដ្ឋាភិបាលក្នុងការបង្កើតរដ្ឋាភិបាលតែមួយកងទ័ពតែមួយហើយចាប់ផ្ដើមអភិវឌ្ឍប្រទេសជាតិដោយមានការបោះឆ្នោតជារៀងរាល់អាណត្តិរហូតដល់មានការអភិវឌ្ឍរីកចម្រើនជាបន្តបន្ទាប់ទាំងផ្នែកសង្គមសេដ្ឋកិច្ចនិងគ្រប់វិស័យសំខាន់ជាច្រើនទៀតរហូតដល់ពេលបច្ចុប្បន្ននេះដែលកម្ពុជាត្រូវបានទទួលស្គាល់នៅលើឆាកអន្តរជាតិហើយកំពុងធ្វើដំណើរឆ្ពោះទៅមុខជាបន្តទៀតជាប្រទេសដែលមានប្រាក់ចំណូលខ្ពស់នៅក្នុងឆ្នាំ2050ខាងមុខអរគុណសម្ដេចឯកឧត្តមលោកជំទាវដែលបានតាមដានទស្សនានៅកម្មវិធីមរតកតេជោតាំងពីដើមរហូតដល់ចប់នៅឱកាសក្រោយខ្ញុំបាទនឹងមានប្រធានបទសំខាន់ជាច្រើនទៀតមកជម្រាបជូនសម្រាប់ពេលនេះខ្ញុំបាទសូមអរគុណសូមគោរពលា